ម៉ែសុំទៅចោះជាបងប្អូនបង្កើតនឹងគ្នាកូនត្រូវតែចេះស្រឡាញ់គ្នានិងចេះជួយគ្នាទៅវិញទៅមកកូនរស់ក្រោមដំបូលតែមួយជាមួយនឹងគ្នាតាំងពីតូចមកកូនធ្លាប់ឆ្លងកាត់ការលំបាកជាមួយនឹងគ្នាហេតុអ្វីនៅពេលដែលធំឡើងកូនមានគ្រួសាររៀងៗខ្លួនក៏ប្រងើយកន្តើយដាក់គ្នាមើលងាយគ្នាច្រណែនគ្នាយើងជាបងប្អូនបង្កើតឈាមជ័រតែមួយយើងត្រូវចេះឲ្យតម្លៃគ្នាការពារគ្នាព្រោះយើងជាពូជពង្សតែមួយកុំបណ្ដោយឲ្យបងមិនស្គាល់ប្អូនពូមិនស្គាល់ក្មួយមិនស្គាល់មីងយូរទៅក៏ហីដាក់គ្នាយូរទៅក៏ឆ្ងាយពីគ្នាឆ្ងាយទាំងមនោសញ្ចេតនាឆ្ងាយទាំងភាពស្និទ្ធស្នាលកុំចាំពេលស្លាប់ទើបមកធ្វើបុណ្យសពណាកូនកុំចាំពេលស្លាប់ទើបកូនយំស្ដាយក្រោយកុំចាំពេលស្លាប់ទើបកូនយំហើយបង្ហាញក្តីស្រឡាញ់បង្ហាញការព្រួយបារម្ភបង្ហាញពីភាពកក់ក្ដៅរបស់បងប្អូនកុំចាំដល់ពេលបាត់បង់ឱកាសទើបកូនចេះស្រឡាញ់គ្នា